Okay, សួស្តីអ្នកទាំងអស់គ្នានិងអីសូមស្វាគមន៍សាជាថ្មីមកកាន់ Channel សត្រីជួបជាមួយខ្ញុំវិញហើយថ្ងៃនេះគឺយើងត្រឡប់ជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីនឹងហើយអញ្ចឹងដូចអ្នកទាំងអស់គ្នាឃើញនៅលើ thumbnail ជាមួយនឹង title អញ្ចឹងគឺថាថ្ងៃនេះគឺខ្ញុំនឹងធ្វើការ review នៅ product ថ្មីមួយទៀតដែលនោះគឺជា webcam គឺជា webcam របស់ Nuvo ដែលវាគឺជា model NWC500ហើយគឺថាវាអាចថតបានរហូតដល់កម្រិត 1080p ហើយខ្ញុំទិញនេះគឺទិញដើម្បីធ្វើការ live stream ទៅលើ page របស់ខ្ញុំអញ្ចឹងគឺយើងនឹងធ្វើការ hype up ទាំងអស់គ្នាថាតើនៅខាងក្នុងហ្នឹងគឺមានអីខ្លះហ្នឹងហើយអូខេឥឡូវគឺខ្ញុំនឹងធ្វើការ hype up webcam នេះអ្នកទាំងអស់គ្នាមើលអញ្ចឹងមុនដំបូងគឺយើងមើលនៅអបខាងក្រៅវាសិនដោយអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺ webcam មួយហ្នឹងគឺមកជាមួយនឹង warranty រយៈពេល1ឆ្នាំយេហើយខាងក្រោយរបស់វានេះគឺមាន spacerបោះ webcam នឹងចុះគឺខ្ញុំនឹងធ្វើការ hype up webcam ទាំងអស់គ្នាអូខេអញ្ចឹងនេះគឺជារបស់ដែលនៅក្នុង pop webcam របស់យើងអញ្ចឹងនៅក្នុង pop នេះទទួលបានក្រដាស់មួយគឺគាត់ជាក្រដាស់ដែលតកតនឹង instruction របស់ webcam នឹងអញ្ចឹងហើយគឺនេះគឺជាអ្វីដែលមាននៅក្នុង webcam គឺមានជើង tripod មួយយេហើយអានេះគឺជាកំប webcam យេកុំ webcam សម្រាប់ធ្វើការបិទបើកយេហើយនេះគឺជាខ្សែសម្រាប់យើងដោតពី webcam ទៅកាន់កុំព្យូទ័រយើងហ្នឹងហើយនឹងរបស់សំខាន់របស់យើងមួយទៀតគឺ webcam នេះតែវាអាចថតបានរហូតដល់ 1080p ជាមួយនឹង function autofocus ចឹងគឺយើងនិយាយតាក់ទងពីលក្ខណៈសម្បត្តិរបស់ webcam មួយនេះវិញដែល webcam មួយនេះគឺប្រើប្រាស់នៅលែនប្រភេទ CMOS ដែលវាមានទំហំរហូតដល់5 megapixelជាពិសេសនោះគឺវាអាចចាប់រូបភាពរហូតដល់ 1080p Full HD ដែលមាននៅ Function Auto Focus និង Function Auto Wide Balance ហើយដែលពិសេសនោះគឺ webcam មួយនេះគឺមាន built-in microphone សម្រាប់ធ្វើការ call ជាលក្ខណៈ reference call ផ្សេងៗផងដែរអូខេអញ្ចឹងឥឡូវនេះគឺខ្ញុំមកធ្វើការ test នៅគុណភាពរបស់ webcam នឹងផ្ទាល់តែម្ដងតើវាមានលក្ខណៈសម្បត្តិដល់កម្រិតណាដែរអញ្ចឹងគឺខ្ញុំនឹងការ add webcam ចូលអូខេអញ្ចឹងនៅពេល add ទៅភ្លាមភ្លាមនោះគឺវារៀងធំបន្តិចអញ្ចឹងគឺខ្ញុំនឹងប្រមសិនដើម្បីឲ្យវាស្មើសាច់យាអូខេអញ្ចឹងនេះគឺជាគុណភាពរបស់ webcam យើងដែលថតកំពុងតែថតក្នុងកម្រិត 1080p ហើយសូមបញ្ជាក់អ្នកថាវាគឺជាប្រភេទ autofocus អញ្ចឹងគឺអ្នកអាចសេរីបានអូខេឥឡូវគឺខ្ញុំហូនវាមកគៀនបន្តិចដើម្បីប្រមបន្តិចដើម្បីប្រាប់អ្នកនេះពីរបៀបសេរីអញ្ចឹងអ្នកនេះអាចសេរីបាននៅកន្លែងនេះយ៉ាគឺយើងចូល property type មកយ៉ា configure អូខេអញ្ចឹងនេះគឺយើងអាចសេរីបាននៅ brightness ឬក៏ contrast saturation អីតាមលទ្ធិយើងយ៉ាអាចសេរីបានមកសម្លាញ់ហើយជាពិសេសកន្លែងនេះគឺយើងអាចសេរីកន្លែង focus បានទៀតនេះឃើញអត់ខ្ញុំកាន់តែ focus គឺកាន់តែផលអូខេគឺខ្ញុំដាក់ auto ទៅយ៉ាអញ្ចឹងនេះគឺជាអ្វីដែល webcam ធ្វើបានហើយអ្នកនេះឃើញអត់សូវច្បាស់ទេប៉ុន្តែគឺ webcam គឺយើងធ្វើដើម្បីតែថាដើម្បី live stream អញ្ចឹងគឺយើងដាក់ធំវាអញ្ចឹងចឹងគឺយើងដាក់អាចនឹងប៉ុណ្្នេះយ៉ាអញ្ចឹងគឺល្មមសម្រាប់ធ្វើការ live stream ព្រោះវាជាប្រភេទ wide angle ហើយណាមួយវាយើងដាក់ទូទៀតហើយយ៉ាប៉ុណ្្នឹងគឺថាគុណភាពវាប៉ុណ្្នឹងបានហើយពិសេសគឺវាអត់សូវអានេះអាសម្បល់ដៃនេះអ្នកឲ្យឃើញវាអត់ដូចអា webcam ខ្ញុំអាចារ្យបើមិនជានេះអង្គនេះធ្លាប់មើល live ខ្ញុំគឺដឹងឲ្យថាវាមិនអញ្ចឹងនេះគឺជា quality របស់webcam មួយនឹងគេអញ្ចឹងដូចអ្នកគេបានឃើញហើយនៅការ review របស់ខ្ញុំហើយនឹងគុណភាពផ្សេងផ្សេងឬក៏ function ផ្សេងផ្សេងរបស់ webcam អញ្ចឹងគឺថាខ្ញុំគិតថាប៉ុណ្ណឹងគឺអាចទទួលបានហើយសម្រាប់ខ្ញុំព្រោះវាគឺជា webcam លក្ខណៈ budget គឺតម្លៃថោកសមរម្យមែនតើគឺតម្លៃត្រឹមតែ $32អញ្ចឹងគឺយើងអត់បាច់ធ្វើការចំណាយលុយដើម្បីទៅទិញ webcam តម្លៃថ្លៃរហូតដល់80ឬក៏90ប៉ុន្តែយកបើយើងប្រៀបធៀបគ្នាគឺវាអត់ដូចប្រភេទពួក Logitech ទេរបស់ Logitech គឺវាល្អជាងប៉ុន្តែសម្រាប់ដែលយើងធ្វើការ live stream ឬក៏យើងអត់ចង់ចំណាយលុយច្រើនគឺ webcam របស់ Nuvo គឺស័ក្តិសមមែនតើអញ្ចឹងអ្នកនរគ្នាអាចរកទិញបានដោយអ្នកនរគ្នាអាចឆានមកខ្ញុំផ្ទាល់ឬក៏អាចទេទៅតាមលេខទូរស័ព្ទដែលខ្ញុំទុកនៅលើ cover YouTube របស់ខ្ញុំឬក៏ឆាតទៅ page របស់ខ្ញុំផ្ទាល់ដែល page របស់ខ្ញុំមាន2គឺ Wayne X Gaming និង Wayne Osset 3ហើយជាពិសេសនោះបើសិនជាអ្នករហ័សកំងតែងពីខ្ញុំយ៉ាគឺខ្ញុំនឹងធ្វើការ free time ទៅ free time ទៅលើ mousepad អាធំមួយទៀតអញ្ចឹងតម្លៃ $32ហើយយើងបាន mousepad អាធំមួយទៀតយ៉ាចំណេញមែនតើ right
So this is all for today. ហើយយើងជួបគ្នានៅវីដេអូក្រោយហ្នឹងហើយបាយបាយ